ារ៉ាសូមជម្រាបជូនបងប្អូនគូភាគីសងខាងនេះកំពុងទៅប្រយុទ្ធគ្នាខ្លាំងណាស់បងប្អូនអត់លើកលែងទេទោះបីជាខ្ញុំបាទតារាខំខត់ក៏មិនចេញដែរអញ្ចឹងមានតែឲ្យគាត់ប្រយុទ្ធគ្នាទៅបាទ